ជម្រាបសួរទ្រង់អាយដាមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាពុកម៉ែបងប្អូនប្រិយមិត្តជាទីគោរពស្រឡាញ់រាប់អានពីបងកង3ខេត្តស្ទឹងត្រែងព្រំដែនឡាវថ្ងៃនេះបងកង3សូមលើកយករឿងរ៉ាវដែលខ្មោចចូលនៅក្នុងទឹកដីខេត្តស្ទឹងត្រែងព្រំដែនឡាវដែនដីអធរាជសំឡេងមាសលោកស៊ិនស៊ីសមុទ្ររឿងរ៉ាវខ្មោចចូលនេះគឺកើតមានឡើងនៅក្នុងស្រុកថាឡាបរិវត្តនៅឯសាឡាថាឡាបរិវត្តនេះតែម្ដងម្ដុំទីតាំងប្រាសាទប្រកូពុកម៉ែបងប្អូនប្រិយមិត្តហើយបងកង3បានឃើញឃ្លីបវីដេអូមួយដែលគេយកមកបង្ហោះនៅក្នុងបណ្ដាញសង្គម Facebook ដែលមានវត្តមានព្រះអង្គច័ន្ទមុនីនិមន្តមកប្រោះព្រំសូមសេចក្តីសុខដល់ប្រជាពលរដ្ឋនៅក្នុងស្រុកថាឡាបរិវត្តទឹកដីខេត្តស្ទឹងត្រែងព្រំដែនឡាវនៅក្នុងឃ្លីបវីដេអូនោះក៏មានពុកម៉ែបងប្អូនប្រិយមិត្តមួយចំនួនតូចបានចូលមកខមមិនជេរប្រមាថថាជារឿងបោកប្រាស់ភូតកុហកជារឿងប្រឌិតសម្ដែងរបស់ព្រះអង្គច័ន្ទមុនីទៅវិញពុកម៉ែបងប្អូនប្រិយមិត្តអញ្ចឹងថ្ងៃនេះបងកង3សូមចូលខ្លួនមកបញ្ជាក់និងឆ្លើយតបទៅនឹងអ្នកដែលខមមិនជេរប្រមាថមកលើព្រះអង្គច័ន្ទមុនីថាជាអ្នកបង្កើតសាច់រឿងនិងប្រឌិតសាច់រឿងទាំងអស់នេះហើយជាប្រមាថមកលើព្រះអង្គហើយថែមទាំងប្រមាថមកលើប្រជាពលរដ្ឋដែលជឿទៅលើអបិយជំនឿដូច្នេះរឿងរ៉ាវទាំងអស់នេះអ្វីក៏ដោយប្រសិនបើយើងមិនបានឃើញផ្ទាល់នឹងភ្នែកណាយើងមិនគួរជាប្រមាថនឹងមាក់ងាយមកលើអ្នកដែលគាត់បានជឿទៅលើអបិយជំនឿនោះទេណាបើយើងមិនជឿកុំប្រមាថហើយយើងមិនបានឃើញផ្ទាល់នឹងភ្នែកយើងកុំចេះតែចោតប្រកាន់ទាំងមិនបានដឹងការពិតណារឿងរ៉ាវទាំងអស់នេះវាគឺពិតជាកើតមានឡើងនៅក្នុងស្រុកថាឡាបរិវត្តទឹកដីខេត្តស្ទឹងត្រែងដែលជាស្រុករបស់បងកង3រស់នៅរាល់ថ្ងៃនេះសប្តាហ៍ថ្ងៃនេះបាទជាក់ស្ដែងបងកង3បានចុះទៅដល់ទីតាំងនោះផ្ទាល់តែម្ដងហើយរឿងរ៉ាវខ្មោចចូលនេះគឺមិនមែនទើបតែកើតមានឡើងនៅពេលដែលព្រះអង្គច័ន្ទមុនីនិមន្តមកទឹកដីខេត្តស្ទឹងត្រែងនោះទេគឺថាកើតមានឡើងយូរខែមកហើយដែលធ្វើឲ្យមានការរំខានដល់បងប្អូនសិស្សានុសិស្សក្នុងការសិក្សារៀនសូត្រហើយអាណាព្យាបាលរបស់បងប្អូនដែលខ្មោចបានចូលនោះគឺគាត់បានដឹកយកកូនរបស់គាត់នឹងទៅមន្ទីរពេទ្យហើយគ្រូពេទ្យគាត់បានចាក់ថ្នាំសន្លប់ក៏មិនសន្លប់ដែរជាក់ស្ដែងគឺមិនសន្លប់តែម្ដងណាធម្មតាមនុស្សយើងធម្មតាណាគឺនៅពេលឈឺស្កាត់យើងចាក់ថ្នាំសន្លប់នោះគឺសន្លប់តែម្ដងក៏ប៉ុន្តែចម្លែកនៅពេលដែលខ្មោចចូលគ្រូពេទ្យយកថ្នាំសន្លប់មកចាក់គឺអត់សន្លប់ទាល់តែសោះដឹកទៅពេទ្យហើយដឹកមកវិញបាទហើយចូលម្ដងគឺយូរម៉ោងមែនតើពុកម៉ែបងប្អូនប្រិយមិត្ត3-4ម៉ោងឯណោះតម្រាំដែលយើងនិយាយត្រូវជាមួយនឹងខ្មោច
ទៅទើបចេញបាទហើយជួនកាលអត់ចេញទេលុះត្រាតែយើងហៅគ្រូហៅអីមកនិយាយដេញអញ្ចឹងទៅបានចេញបាទហើយខ្មោចចូលនេះនៅពេលដែលចេញហើយរំលងបានមួយអាទិត្យទៅកន្លះខែហ្នឹងគឺចូលទៀតណាបាទចូលធ្វើឲ្យរំខានដល់បងប្អូនសិស្សានុសិស្សហើយរឿងរ៉ាវដែលមានខ្មោចព្រាយចូលនេះគឺមិនមែនទើបតែកើតមានឡើងនៅសម័យព្រះអង្គចន្ទមនីនេះទេគឺថាកើតមានឡើងតាំងពីសម័យព្រះពុទ្ធឯណោះអញ្ចឹងអ្វីក៏ដោយបើយើងមិនបានឃើញនឹងភ្នែកកុំចេះតែជេរប្រមាថប្រតិចហើយចោទប្រកាន់ថាជាការសម្ដែងពីព្រោះរឿងរ៉ាវទាំងអស់នេះបងកង3ជាអ្នកបានចុះទៅផ្ទាល់តែម្ដងហើយនៅក្នុងស្រុករបស់បងកង3នេះតែម្ដងណាអញ្ចឹងអ្នកដែលជេរប្រមាថប្រតិចហើយចោទប្រកាន់មកលើព្រះអង្គចានមនីថាជាការសម្ដែងបោកប្រាស់ភូតកុហកហើយជាការសម្ដែងដើរតួនោះគឺខុសស្រឡះហើយអ្វីក៏ដោយបើយើងមិនបានឃើញផ្ទាល់នឹងភ្នែកកុំចេះតែចោទប្រកាន់ទាំងការស្រមើស្រមៃទាំងការគិតខុសទាំងដែលយើងមិនបានឃើញផ្ទាល់នឹងភ្នែកនោះអញ្ចឹងវាមិនខុសពីមនុស្សខ្វាក់ពីកំណើតនោះទេបងកង3សូមលើកយកឧទាហរណ៍មួយមនុស្សខ្វាក់ពីកំណើតដែលយើងកើតមកគឺថាភ្នែកយើងងងឹតសូន្យសងតែម្ដងដោយមិនបានយល់ឃើញនៅរឿងរ៉ាវពិភពលោកថាកើតមានរឿងអ្វីខ្លះអញ្ចឹងយើងសួរមនុស្សខ្វាក់ពីកំណើតសួរថាតើមេឃពណ៌អ្វីបាទហើយមានប្រមាណពណ៌សួរមនុស្សខ្វាក់ពីកំណើតតើគាត់ដឹងទេគាត់ដឹងថាមេឃមានពណ៌អ្វីហើយមានប្រមាណពណ៌គាត់អត់ដឹងទេតែយើងអ្នកភ្នែកភ្លឺយើងឃើញថាមេឃមានច្រើនពណ៌មានពណ៌លឿងពណ៌សពណ៌ខ្មៅសរុបសេចក្តីមកគឺថាមានច្រើនពណ៌អញ្ចឹងយើងប្រាប់ទៅមនុស្សខ្វាក់ពីកំណើតគាត់អត់ជឿទេគាត់អត់ជឿទេគាត់អត់មើលឃើញអញ្ចឹងគាត់យល់ឃើញថាពិភពលោកគឺខ្មៅងងឹតតែម្ដងអ្វីក៏មិនមានដែរបាទនេះសម្រាប់មនុស្សខ្វាក់ពីកំណើតដែលមិនបានឃើញអញ្ចឹងមនុស្សភ្នែកភ្លឺប្រាប់យ៉ាងណាក៏ដោយក៏មិនជឿដែរឥឡូវយើងបកទៅរឿងរ៉ាវនាសម័យព្រះពុទ្ធព្រះអង្គបានឃើញប្រេតណាហើយព្រះអង្គមិនហ៊ានទេសនាប្រាប់ពុទ្ធបរិស័ទនោះទេដល់ថ្ងៃមួយនោះព្រះមុគលានលោកបានឃើញដែរហើយលោកក៏បានទូលប្រាប់ព្រះអង្គព្រះពុទ្ធហើយព្រះអង្គថាមិនខុសទេព្រះមុគលានយើងក៏បានឃើញដូចអ្នកដែរអញ្ចឹងរឿងនេះមិនមែនឃើញតែព្រះអង្គទេសូម្បីតែព្រះមុគលានក៏ឃើញដែរដូច្នេះហើយព្រះអង្គក៏បានយករឿងរ៉ាវទាំងអស់នេះមកទេសនាប្រាប់ដល់ពុទ្ធបរិស័ទពីព្រោះព្រះអង្គមានសាក្សីណាមានសាក្សីព្រះមុគលាននេះឯងជាសាក្សីដែលព្រះមុគលានបានឃើញដែរ
កាលពីដំបូងព្រះអង្គឃើញតែឯងព្រះអង្គអត់ហ៊ានទេសនាប្រាប់ពុទ្ធបរិស័ទទេពីព្រោះខ្លាចពុទ្ធបរិស័ទមិនជឿព្រះអង្គអញ្ចឹងរឿងរ៉ាវដែលកើតនេះសម័យកាលយើងនេះសម័យព្រះអង្គច័ន្ទមណីនេះគឺថាស័ក្តិសិទ្ធិមានច្រើនបាទជាពិសេសបងកង់3នេះតែម្ដងបងកង់3អ្នកនៅស្រុកថាឡាបរវត្តនេះឯងបងកង់3បានចុះទៅផ្ទាល់ហើយជួបនឹងប្អូនសិស្សានុសិស្សហើយរឿងរ៉ាវនេះគឺកើតមានយូរខែមកហើយមិនមែនទើបតែកើតមានពេលថ្មីថ្មីព្រះអង្គនិមន្តមកនោះទេបាទហើយបងកង់3មិនបានយកមកបង្ហោះទេដោយសារខាងច្បាយខេតលោកបានហាមប្រាមមិនឲ្យបង្ហោះคลิปវីដេអូមួយដែលខ្មោចចូលទៅលើសាសានុសិស្សច្រើនរូបដែលសុទ្ធតែស្រីស្រីហើយយំស្រែកមុខព្រះអង្គតែម្ដងពីព្រោះដើម្បីរក្សាកិត្តិយសដល់ប្អូនប្អូនសាសានុសិស្សនិងអាណាព្យាបាលរបស់សាសានុសិស្សនោះបាទតែក្រោយមកคลิปវីដេអូមួយនេះក៏ត្រូវបានគេយកទៅបង្ហោះនៅលើបណ្ដាញសង្គម Facebook ហើយក៏មានពុកម៉ែបងប្អូនមួយចំនួនតូចបានចូលមកខមមិនជាប្រមាថមកលើព្រះអង្គច័ន្ទមណីថាជាការសំដែងទៅវិញជាការភូតកុហកបោកប្រាស់សំដែងទៅវិញពុកម៉ែបងប្អូនប្រិយមិត្តពេលដែលខ្មោចចូលទៅលើប្អូនសាសានុសិស្សស្រីស្រីណាបាទហើយពេលដែលព្រះអង្គច័ន្ទមណីនិមន្តមកនោះក៏បាននាំគ្នាយំស្រែកដាក់មុខព្រះអង្គពុកម៉ែអើយបាទអ្នកខ្លះតដើមផ្ទះគ្នានៅបាទតដើមផ្ទះគ្នានៅថានោះតដើមផ្ទះអញអានេះតដើមផ្ទះអញបាទអញ្ចឹងហើយនាំគ្នាខឹងសម្បាឆ្លោះគ្នាយំស្រែកមុខព្រះអង្គបាទហើយព្រះអង្គក៏បានឲ្យប្រជាពលរដ្ឋយើងនឹងយកម្នាក់មួយមកមកសិនដើម្បីជួយនិយាយបាទនិយាយចឹងទៅនិយាយជាមួយខ្មោចចឹងទៅក៏ចេញបាត់ទៅបាទក៏ចេញបាត់ទៅបាទហើយបន្ទាប់មកយកម្នាក់ទៀតមកក៏ចេញបាត់ទៅបាទអញ្ចឹងរហូតមកដល់ថ្ងៃនេះគឺថាឃើញថារៀងស្ងាត់មែនតែនហើយអញ្ចឹងប្រសិនបើក្រោយមកទៀតនោះមានខ្មោចចូលទៅលើប្អូនប្អូនស្រីស្រីសសានុសិស្សនោះច្បាស់ជាមានពាក្យចចាមអារាមលើកឡើងថាព្រះអង្គច័ន្ទមណីនឹងនិមន្តមកស្រុកថ្លាបរិវត្តមកជួយប្រោះព្រំនឹងគ្មានបកកាយអីទេបានតែមួយផ្លែតនឹងលើខ្មោចចូលទៀតហើយបាទរឿងទាំងអស់នេះយើងមិនអាចហាមឃាត់បានទេនៅក្នុងផ្លូវងងឹតសូម្បីតែសម័យព្រះអង្គប្រពុតគង់នៅនោះនៅពេលដែលព្រះអង្គទៅគឺថាខ្មោចរៀបដោយកន្ទែលអញ្ចឹងតែដល់ពេលព្រះអង្គនិមន្តទៅបាត់ខ្មោចបានចិត្តទៀតណែវាអញ្ចឹងណាអានេះវាអាស្រ័យទៅលើកម្មពីរបស់មនុស្សយើងម្នាក់ម្នាក់បាទអញ្ចឹងសួរថាអ្នកខ្លះថាមិនជឿមិនឃើញភ្នែកផងបាទអញ្ចឹងផ្លូវងងឹតមិនអាចឲ្យយើងឃើញគ្រប់គ្នានោះទេវាមើលឃើញទៅតាមនិស្ស័យរបស់មនុស្សយើងម្នាក់ម្នាក់បាទអញ្ចឹងមនុស្សយើងម្នាក់ម្នាក់យើងមាននិស្ស័យខុសគ្នាណាសុថាចោះនៅលើពិភពលោកយើងនេះហេតុអីក៏មានអ្នកខ្លះមានអ្នកខ្លះក្រ
បាទអានេះវាគឺជាសម្ពីសម្ពីបនពិចិត្រមុនបាទហើយបើយើងនិយាយពីរឿងរ៉ាវអតីតកាលនីរបបបនបលាយពូជសាស3ឆ្នាំ8ខែ20ថ្ងៃនោះបាទបើយើងនិយាយប្រាប់ក្មេងៗចំនួនក្រោយគឺគាត់មិនជឿទេពីព្រោះសម័យកាលនោះគឺជាសម័យកាលខូខើសាហាវយងខ្នងតែម្ដងអញ្ចឹងមានតែចាស់ចាស់កើតនាសម័យកាលនោះគាត់តាន់នោះទេដែលគាត់លើកយករឿងរ៉ាវមកប្រាប់ដល់កូនកូនចៅរបស់គាត់នោះបាទហើយមានកូនខ្លះនោះមិនជឿទេពីព្រោះអត់កើតតាន់សម័យកាលនោះតែដោយសារយើងមានឯកសារឆ្លោះបញ្ចាំងបាទទុកឲ្យក្មេងៗចំនួនក្រោយមើលអានឹងហើយទើបបានជាគាត់ជឿនោះបាទអញ្ចឹងបើយើងនិយាយពីសម័យប្រពុតព្រះអង្គវិញយើងអត់មានឯកសារជាឃ្លីបវីដេអូឲ្យក្មេងៗចំនួនក្រោយយើងក្មេងៗអត់ជឿតែដោយសារយើងមានកម្ពីបាទហើយសម័យកាលយើងនេះគឺសម័យកាលព្រះអង្គចន្ទមនីនេះគឺយើងឃើញថាឃើញជាក់ស្ដែងច្បាស់នឹងភ្នែកតែម្ដងនេះគឺថាវិញ្ញាណផ្លូវងឹតគឺវាទៅសន្ធិទ្ធចូលមនុស្សយើងបាទណាហ្នឹងមនុស្សវាមាននិស័យជាមួយខ្មោចនឹងដែលអាចខ្មោចនឹងចូលទៅបានបាទអញ្ចឹងហើយអ្នកដែលគាត់មើលឃើញខ្មោចអានោះគឺជាវិញ្ញាណរបស់គាត់មួយផ្សេងទៀតបាទអញ្ចឹងអ្នកដែលគាត់មិនបានឃើញគាត់មិនជឿទេដូចខ្ញុំលើកឡើងកាលពីដំបូងអញ្ចឹងគឺថាប្រៀបធៀបមនុស្សខ្វាក់ពីកំណើតនិងមនុស្សភ្នែកភ្លឺបាទមនុស្សភ្នែកភ្លឺនិយាយប្រាប់មនុស្សភ្នែកខ្វាក់អ្ហ្មិចក៏ដោយក៏គាត់មិនជឿដែរគាត់ជឿថាងងឹតសូន្យសុងតែម្ដងបាទអញ្ចឹងហើយយើងមិនអាចពន្យល់ចំពោះមនុស្សដែលគាត់មិនបានឃើញផ្ទាល់នឹងភ្នែកយើងមិនអាចពន្យល់បានទេបាទអញ្ចឹងដូចជារឿងរ៉ាវក្នុងរបបបនបលាយពុជសាសយើងដែលកន្លងទៅអស់ចិត្តកន្លះសតវត្សទៅហើយនោះបាទអស់កន្លះសតវត្សទៅហើយនោះគឺថាក្នុងរបបបនបលាយពុជសាសខូខើសាហាវយំខ្នងនោះសម្លាប់មនុស្សដោយមិនខ្លាចញញើតមិនត្រាប្រណីទេហើយរឿងរបបបលាយពុជសាសនេះពុកម៉ែបងប្អូនមានពុកម៉ែបងប្អូនចាស់ចំនួនមុនគាត់បានលើកឡើងយករឿងរ៉ាវទាំងអស់នេះមកប្រាប់កូនគាត់ដែលកូនកូនគាត់មិនបានកើតតាន់សម័យកាលនោះគឺប្រាប់កូនគាត់គឺគាត់អត់ជឿទេអត់ជឿថាមិនជឿទេសម័យកាលនោះមិនដែលណាសម្រាប់មនុស្សសាហាវអញ្ចឹងណាអានេះដោយសារគាត់មិនបានឃើញនឹងភ្នែកម្ដាយឪពុកគាត់ណាប្រាប់ហើយនឹងគាត់មិនជឿទៀតរហូតដល់ឪពុកម្ដាយគាត់ជំរុញឲ្យទៅមើលឯកសារក្នុង YouTube បាទដល់យើងឆែកមើលទៅវាឃើញមានពីព្រោះឯកសារទាំងអស់នោះបាទគឺមានជាឃ្លីបវីដេអូអញ្ចឹងហើយបានជាគាត់បានឃើញគឺគាត់ជឿបាទអញ្ចឹងយើងគិតថាសម័យកាលនោះស្លាប់មនុស្សសាហាវចុះហេតុអីមានអ្នកខ្លះនៅរស់អ្នកខ្លះស្លាប់បាទអានេះគឺដោយសារសម្ពីបុណ្យនិស័យរបស់មនុស្សយើងម្នាក់និស័យកម្មបាទហើយមួយទៀតចំពោះចម្ពុះមនុស្សដែលមិនជឿហើយពុកម៉ែបងប្អូនមានអ្នកខ្លះប្រពន្ធលួចមានសហាយស្មន់ហើយមានគេដឹងគេប្រាប់ប្តីអត់ជឿទេអត់ជឿប្រពន្ធអញស្មោះណាប្រពន្ធអញស្មោះ
ដល់ពេលយូរយូរទៅដល់គេប្រាប់ញយដងពេកក៏ចាំតាមដានមើលដល់ពេលឃើញផ្ទាល់នឹងភ្នែកអានឹងទើបជឿបាទអញ្ចឹងរឿងរ៉ាវខ្មោចចូលនេះក៏អញ្ចឹងដែរបាទអញ្ចឹងអ្នកដែលជេរប្រមាថចោលប្រកាន់មកលើព្រះអង្គច័ន្ទមនីថាជាការសម្ដែងភូតកុហកបោកប្រាស់នោះដោយសារគាត់មិនបានឃើញផ្ទាល់នឹងភ្នែកបាទគាត់មិនបានស្ថិតនៅក្នុងហេតុការណ៍នោះទើបគាត់ចោលប្រកាន់បែបនេះបាទហើយនេះគឺជាសកម្មភាពរបស់ព្រះអង្គច័ន្ទមនីដែលលោកនិមន្តមកកាន់ស្រុកថាឡាបរវត្តដើម្បីជួយប្រោះព្រំបាទនឹងសុំសេចក្តីសុខឲ្យដល់ប្រជាពលរដ្ឋនិងសិស្សានុសិស្សនៅក្នុងស្រុកថាឡាបរវត្តទឹកដីខេត្តស្ទឹងត្រែងនេះឯងពុកម៉ែបងប្អូនប្រិយមិត្តបាទអញ្ចឹងពុកម៉ែបងប្អូនបងកង3ឃើញវាទឹះពេកអ្នកខ្លះនឹងជេរប្រមាថព្រះអង្គទាំងដែលខ្លួនមិនបានស្ថិតនៅក្នុងហេតុការណ៍នោះបាទចេះតែប្រមាថទាំងងងឹតងងល់តែម្ដងអញ្ចឹងហើយបានថាពិបាកណាស់មនុស្សយើងខ្មែរយើងលោកព្រះអើយបាទអញ្ចឹងបងកង3ឃើញថាព្រះអង្គមិនដែលបានទៅបោកប្រាស់ភូតកុហកអ្នកនោណាទេណានេះគឺជារឿងពិតបាទរឿងពិតដែលយើងមិនមែនជាការសំដែងបាទឥឡូវនេះព្រះអង្គលោកកំពុងតែនិមន្តទៅកាន់ដើមស្វាយ3ដើមណាដើម្បីប្រោះព្រំពីព្រោះថាដើមស្វាយ3ដើមនេះជាកន្លែងដែលខ្មោចព្រាយនោះគាត់សន្ធិដ្ឋនៅបាទសន្ធិដ្ឋនៅកន្លែងដើមស្វាយនោះតែម្ដងបាទហើយលោកកំពុងតែកាន់ទឹកមុនដើម្បីប្រោះព្រំសូមឲ្យខ្មោចព្រាយនោះបាទមេត្តាកុំចូលសន្ធិដ្ឋដល់សិស្សានុសិស្សទៀតកុំឲ្យមានការរំខានដល់បងប្អូនសិស្សានុសិស្សក្នុងការសិក្សារៀនសូត្របាទនេះគឺជាដើមស្វាយ3ដើមដែលពួកក្រុមខ្មោចព្រាយវិសាចនោះដែលគាត់ស្ថិតនៅក្នុងដើមឈើនេះតែម្ដងបាទតាមពីជាសកម្មភាពដែលខ្មោចចូលសង្ឃិតមកលើអូនអូនសសានុសិស្សស្រីស្រីដែលបានអូនព្រមបាទហើយខ្ញុំបានប្រអំនិមន្តមកទីដើម្បីជួយនិយាយម្នាក់ម្ដងម្នាក់ម្ដងបាទរហូតចេញទៅបាត់បាទអញ្ចឹងរហូតមកដល់សប្ដាហ៍នេះយើងគិតថាស្ងាត់ហើយអរគុណណាស់ដែលបានអូនព្រមអញ្ចឹងក្នុងការឆ្លើយតបនិងបកស្រាយនឹងពន្យល់ចំពោះអ្នកដែលជាប្រមាថនៅលើព្រះអង្គច័ន្ទមនីសូមមេត្តាកុំចេះតែជាប្រមាថដែលយើងមិនបានឃើញផ្ទាល់នឹងភ្នែកបាទយ៉ាងអរគុណណាស់ពីមកបងប្អូនព្រមិត្តបងកង3សូមថ្លែងអំណរគុណក្នុងការគាំទ្រពីសំណាក់ពុកម៉ែបងប្អូនព្រមិត្តសូមជូនពរពុកម៉ែបងប្អូនព្រមិត្តសុខភាពល្អអាយុវែងគ្រប់គ្រប់គ្នាបងកង3ខេត្តស្ទឹងត្រែងព្រំដែនឡាវសូមបញ្ចប់ពីវីដេអូត្រឹមប៉ុណ្ណេះបាយបាយហើយណាហើយ
បងសូនហេនឹងគាត់ជិះជាមួយប្រធានទីអវត្តឡានធានទីអវត្តទេឡានគាត់បុកហេឡានគាត់ឲ្យឡានមកមកតាមតាមមកងាយក៏តែរងរងដល់ពេល